ជំងឺសរសៃឈាមបេះដូងគឺជាឃាតករស្ងៀមស្ងាត់ដែលឆក់យកជីវិតមនុស្សរាប់លាននាក់ក្នុងមួយឆ្នាំការដោះស្រាយបញ្ហានេះទាមទារឲ្យមានវិធីសាស្ត្រជាប្រព័ន្ធក្នុងការព្យាករណ៍និងការបង្ការចូលយើងស្វែងយល់ពីរបៀបដែលយើងអាចដោះស្រាយបញ្ហាការព្យាករណ៍ជំងឺសរសៃឈាមបេះដូងពីដើមដល់ចប់ដំបូងយើងត្រូវយល់ពីបញ្ហាជំងឺសរសៃឈាមបេះដូងគ្រប់ដណ្ដប់លើលក្ខខណ្ឌជាច្រើនដែលប៉ះពាល់ដល់បេះដូងនិងសរសៃឈាមរួមទាំងការគាំងបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាលការរកឃើញដំបូងអាចធ្វើឲ្យលទ្ធផលនៃការព្យាបាលប្រសើរឡើងដូច្នេះគោលដៅរបស់យើងគឺបង្កើតគំរូព្យាករណ៍ដែលអាចកំណត់អត្តសញ្ញាណបុគ្គលដែលមានហានិភ័យដោយផ្អែកលើសូចនាករសុខភាពផ្សេងបន្ទាប់យើងបន្តទៅការប្រមូលទិន្នន័យនេះគឺជាជំហានដ៏សំខាន់មួយយើងត្រូវការសំណុំទិន្នន័យដ៏សម្បូរបែបដែលរួមមានប្រជាសាស្ត្រអ្នកជំងឺប្រវត្តិវេជ្ជសាស្ត្រកត្តារបៀបរស់នៅនិងការវាស់វែងគ្លីនិកប្រភពអាចរួមបញ្ចូលមន្ទីរពេទ្យការស្ទង់មតិសុខភាពនិងមូលដ្ឋានទិន្នន័យសុខភាពសាធារណៈទិន្នន័យរបស់យើងកាន់តែទូលំទូលាយ model របស់យើងនឹងដំណើរការកាន់តែប្រសើរនៅពេលដែលយើងមានទិន្នន័យរបស់យើងធ្វើការវិភាគទិន្នន័យរុករក RIDA នេះពាក់ព័ន្ធនឹងការមើលឃើញទិន្នន័យដើម្បីបង្ហាញគំរូនៅក្នុងទំនាក់ទំនងយើងស្វែងរកទំនាក់ទំនងរវាងលក្ខណៈពិសេសដូចជាអាយុកម្រិតកូលេស្តេរ៉ុលនិងសម្ពាធឈាមនិងការកើតឡើងនៃព្រឹត្តិការណ៍សរសៃឈាមបេះដូងដែលជួយយើងឲ្យយល់អំពីចនាសម្ព័ន្ធមូលដ្ឋាននៃទិន្នន័យនិងជូនដំណឹងអំពីជំហានបន្ទាប់របស់យើងវិស្វកម្មលក្ខណៈពិសេសមកបន្ទាប់នេះគឺជាកន្លែងដែលយើងបំផ្លាញទិន្នន័យឆៅទៅជាធាតុបញ្ចូលដ៏មានអត្ថន័យសម្រាប់គំរូរបស់យើងអាចបង្កើតមុខងារថ្មីដូចជាសន្ទុះម៉ាហេងកាយពីកម្ពស់និងទម្ងន់ឬបែងចែកអាយុជាក្រុមគោលដៅគឺដើម្បីបង្កើនថាមពលព្យាករណ៍នៃគំរូរបស់យើងដោយជ្រើសរើសលក្ខណៈពិសេសដែលពាក់ព័ន្ធបំផុតឥឡូវនេះដល់ពេលជ្រើសរើស model ហើយមានក្បួនដោះស្រាយផ្សេងដែលត្រូវជ្រើសរើសដូចជាការតម្រែតម្រង់នៃភស្តុភារមេធានការសម្រេចចិត្តឬគំរូស្មុគស្មាញជាច្រើនទៀតដូចជាព្រៃចៃដន្យនិងបណ្ដាញសរសៃប្រសាទជាដើមមួយមានចំណុចខ្លាំងនិងចំណុចខ្សោយរបស់វាដូច្នេះយើងត្រូវពិចារណាពីលក្ខណៈនៃទិន្នន័យរបស់យើងនិងការបកស្រាយនៃគំរូជាឧទាហរណ៍ខណៈពេលដែលបណ្ដាញសរសៃប្រសាទអាចចាប់យកគំរូស្មុគស្មាញពួកគេក៏អាចជាប្រអប់ខ្មៅដែលធ្វើឲ្យវាពិបាកក្នុងការពន្យល់ពីការព្យាករណ៍បន្ទាប់ពីជ្រើសរើសគំរូរបស់យើងវាយតម្លៃការអនុវត្តរបស់វាដោយប្រើរង្វាស់ដូចជាភាពត្រឹមត្រូវភាពជាក់លាក់ការរំលឹកឡើងវិញនិងតំបន់នៅក្រោមខ្សែកង្វល់យើងបែងចែកទិន្នន័យរបស់យើងទៅជាសំណុំបណ្ដុះបណ្ដាលនិងការធ្វើតេស្តដើម្បីធានាថាគំរូរបស់យើងមានលក្ខណៈទូទៅល្អចំពោះទិន្នន័យដែលមើលមិនឃើញជំហាននេះគឺសំខាន់ណាស់យើងចង់ជៀសវាងការប្រើលើសទម្ងន់ដែល model ដំណើរការបានល្អលើទិន្នន័យបណ្ដុះបណ្ដាលប៉ុន្តែទិន្នន័យថ្មីខ្សោយការឡៃតម្រូវគំរូនិងការបង្កើនប្រសិទ្ធភាពធ្វើតាមនេះពាក់ព័ន្ធនឹងការកែតម្រូវ hyperparameters ដើម្បីកែលម្អការអនុវត្តបច្ចេកទេសដូចជាការស្វែងរកក្រឡាយត្រង់ឬការស្វែងរកដោយចៃដន្យអាចជួយយើងស្វែងរកការរួមបញ្ចូលគ្នាដ៏ល្អបំផុតនៃប៉ារ៉ាម៉ែត្រវាដូចជាការឡៃតម្រូវឧបករណ៍ការកែតម្រូវតូចតាចអាចនាំទៅរកភាពប្រសើរឡើងគួរឲ្យកត់សម្គាល់ក្នុងការអនុវត្តជាចុងក្រោយយើងដាក់ពង្រាយគំរូរបស់យើងនៅក្នុងកន្លែងព្យាបាលនេះគឺជាកន្លែងដែលផលប៉ះពាល់ពិតប្រាកដកើតឡើងយើងត្រូវធានាថាអ្នកជំនាញថែទាំសុខភាពអាចចូលប្រើបានយ៉ាងងាយស្រួលនិងបកស្រាយការព្យាករណ៍របស់គំរូការធ្វើស្មារតីកម្មជាមួយប្រព័ន្ធសុខភាពដែលមានស្រាប់គឺមានសារៈសំខាន់ណាស់ក៏ដូចជាការត្រួតពិនិត្យជាបន្តដើម្បីធានាថាគំរូនៅតែមានភាពត្រឹមត្រូវតាមពេលវេលាសរុបមកការប្រើប្រាស់ម៉ាស៊ីនរៀនដើម្បីទស្សន៍ទាយជំងឺសរសៃឈាមបេះដូងមិនមែនគ្រាន់តែជាក្បួនដោះស្រាយនិងទិន្នន័យប៉ុណ្ណោះទេវាគឺជាការសង្គ្រោះជីវិតមនុស្សតាមរយៈការអនុវត្តតាមជំហានទាំងនេះយើងអាចបង្កើតគំរូព្យាករណ៍ដ៏រឹងមាំដែលផ្ដល់សិទ្ធិអំណាចដល់អ្នកផ្ដល់សេវាថែទាំសុខភាពដើម្បីធ្វើការសម្រេចចិត្តដែលមានព័ត៌មានទីបំផុតនាំទៅរកលទ្ធផលអ្នកជំងឺកាន់តែប្រសើរឡើងដំណើរពីការយល់ពីបញ្ហាទៅការដាក់ពង្រាយដំណោះស្រាយគឺមានភាពស្មុគស្មាញប៉ុន្តែផលប្រយោជន៍ដ៏មានសក្តានុពល